ទូទៅក្នុងការចាប់អារម្មណ៍ទៅលើកូនដែលគាត់មានបញ្ហាភ្នែកខ្ជិលឬក៏មញុបដោយសារតែភ្នែកខ្ជិលជាទូទៅកើតដោយសារតែបញ្ហាភ្នែកមញុបហើយមិនបានទៅជួបគ្រូពេទ្យតែមិនតែឲ្យបានត្រឹមត្រូវអញ្ចឹងឪពុកម្ដាយគួរតែចាប់អារម្មណ៍ទៅលើកូនថាតើភ្នែករបស់គាត់នឹងគាត់មានខំប្រឹងមើលអ្វីមួយដោយគាត់ខំប្រឹងខ្ញាំឬក៏មើលអ្វីមួយដែលគាត់ខំប្រឹងខុសពីភ្នែកដែលយើងមើលអ្វីធម្មតាដោយមិនបាច់ខំប្រឹងហើយក្រៅពីឪពុកម្ដាយម្ដងមកកាលគឺគ្រូបង្រៀនគាត់អ្នកចាប់អារម្មណ៍ក្មេងដែលគាត់ខំប្រឹងឬក៏គាត់មើលមិនឃើញនៅពេលដែលគាត់អង្គុយតុទី2ទី3ឬក៏អង្គុយក្រោយអញ្ចឹងយើងត្រូវចាប់អារម្មណ៍កូនឲ្យបានត្រឹមត្រូវថាតើគាត់មើលអ្វីមួយមើលឆ្ងាយឬក៏មើលជិតក៏ដោយតើគាត់មានការខំប្រឹងខ្ញាំភ្នែកមើលដែរឬអត់